ត្រៀមប្រុងព្រៀបប្រកួត Gensburg រាជសីគុនខ្មែរគូពិសេសទី2ទឹកទី1បាទទឹកទី1ណាទឹកទី1ចាំមើលអ្នកទាំងពីរបដាច់គ្នាមុនទឹកឬក៏បញ្ចប់5ទឹកក្លាតូចតេះជើងក្រោមរិទ្ធសាស្ត្រាវុធបាក់អខានយូរហើយអខាន3ឆ្នាំបាទកំពុងតែឡើងជើងឡើងជើងបាត់ខ្លួនពីលើសំវៀនហាក់ទល់1 2ក្លាតូចអូយលឺលភុះមកកងស្មងលន់ទាត់ខ្លួនអូយជាប់ប្រាសប៉ុន្តែងន់ពីក្លាតូចគាត់ច្បាស់បាទក្នុងប្រភេទទម្ងន់54គីឡូក្រាមគាត់មកបាទប៉ុន្តែរិទ្ធសាស្ត្រាវុធលូកដៃចេញមួយធាក់ទល់សងវិញពីក្លាតូចទាត់មួយជើងលឿនបាទពីក្លាតូចទាត់ចេញពីបង្គោលខៀវទាត់ពីលើបង្គោលក្រហមសងទៅវិញអាតុលយកដៃក្លាតូចរិទ្ធសាស្ត្រាវុធនៅត្រឹងដាក់ចូលទៅឲ្យជោគហើយគាត់មួយជើងអាយយ5ទឹកនៅលើសំវៀនមិនបញ្ញាប់ប៉ុន្តែបើអត់វាយអត់បានពិន្ទុទាត់ជើងក្រោមចាប់ជើងបានហើយតេះជើងក្រោមមួយទាត់សងមកវិញតែមួយទៀតងួនធ្ងន់អើយមួយវិញស្រាអប់ស្រាលក៏នៅតែធ្ងន់អពុតបបពួកគាត់នេះបើគាត់ទាត់មើលទៅដូចស្រាលទេប៉ុន្តែលន់បាទអរ័យទេយកដៃមួយរបស់ក្លាតូចក្លាតូចនេះមុខមកអូដំរីថ្វាយផ្កាមួយកាត់មួយជើងរបស់វិញរបស់ដំរីបាទក្លាតូចមិនចំមិនច្រឡំដំរីក្លាទេបាទកណ្ដាប់ដៃរងប្រច័ន2មកគូក្រហមជ្រុំជ្រុំ2 3អត់ចេញតែជើងក្រោមមួយកាប់មួយជើងជាប់ប្រាស់ជាប់ប្រណាំងការពីរបស់បង្គុលខៀវដើរចូលវិញហើយចេញឯងចេញរួចអត់ចាក់ជង្គង់បាទបច្ចេកទេសជង្គង់កន្លែងនេះសាច់ភ្លឺអើយដើរចូលចូលដៃតាត់ជើងក្រោមបេះអត់ចូលទេបាទតិចៗមកនេះតាត់មួយជើងរបស់ពកលកអូយទឹកទី2តោះពេញលេងហើយគូពិសេសទី2ទឹកទី2តោះលេងហើយតាត់មួយជើងរបស់ពកលក្រហមវាយកាតឆាប់ល្បីវាយកាតឆាប់បានតម្លៃខ្លួនថ្លៃអារិទ្ធសាស្ត្រាវុធអីចាស់ទាត់មួយជើងផុតចង់វត្តកតុយមួយដៃមួយហាក់ទល់ទាត់មួយជើងទាត់មកជាប់ប្រាស់ពីបង្គោលក្រហមទាត់មកវិញពីបង្គោលក្រហម
ឆាដៃមួយតែអត់ទៅអត់ត្រូវកាត់ជើងរបស់បង្គោលខៀវរដ្ឋសាស្ត្រាវុធគៀងហើយតាត់មួយជើងពីបង្គោលក្រហមធាក់ទុលបង្គោលខៀវចូលទៅមែនតែចូលទៅអត់ចាញ់អាវុធនេះសព្រះរៀបមួយបាទចុងទឹកទី1អមាញ់មិញក៏ប្រាក្បាច់នឹងដែរចាក់ជង្គង់អត់បានលោកអញ្ញាកដាលគ្រូកែវពៅបំបាយចេញបាទសព្រះរៀមនេះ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 សព្រះរៀមសងមកវិញតែអត់ដល់ដូចគ្នាបាទបានមិនបាន3កែងពីរអ្នក3កែងដើរចូលពីបង្គោលខៀវនេះបាន4កែងពីបង្គោលក្រហមមួយវិញអាបោកសរុបទាត់មកជាប់ប្រាស់បង្គោលខៀវដើរចូលធាក់ទល់ពីបង្គោលក្រហមចូលមកបាទចូលខ្ញុំរឹករវៃដំរីថ្វាយផ្កាសនៅចិត្តពីបង្គោលខៀវរិទ្ធសាស្ត្រាវុធកូនសិស្សរបស់លោកគ្រូជារិទ្ធតាត់ជើងក្រោមពីបង្គោលក្រហមគៀងហើយរាក់ទល់បាទចូលទៅបាទកីឡាចូលទៅវាយគេឈ្នះចូលទៅឲ្យគេវាយចាញ់បោះជង្គង់អើយពីជង្គង់មកវិញបាទបង្គោលខៀវដើរចូលទាត់មួយជើងតែអត់ចូលទេជាប់ប្រាស់ទាត់ខលើបង់សណាញ់ផុតបាត់អិនធនូឆ្លងភ្នំអត់តាក់កពូលភ្នំឯមកបៀកបេះជើងក្រោមវាយចូលក្បាលពោះសងខលើរាក់មួយបាទចំត្រឡោកបេះបន្តិចទាត់កាត់មួយជើងរបស់បង្គោលក្រហមដំរីថ្វាយផ្កាសនឹងចិត្តវាយរង្វង់បច្ច័នសងវិញចូលមួយម្ដាយទៀតផុតរាក់ទុលអត់ត្រូវចាប់ជើងអត់បានទៀតទាត់មួយជើងទៀតរបស់បង្គោលក្រហមបាទវាយយកបន្ទុវាយយកបន្ទុទាត់ជើងក្រោមកន្លែងណាក៏សាច់កន្លែងណាក៏ឈឺដែរអាទាត់មួយជើងទៀតជាប់ប្រាស់មែនតែកំភួនដៃនឹងរួញរោហើយទឹកទី2ទឹកទី3បាទទឹកទី3លោកអញ្ញាកដាប្រាប់ឲ្យថាវាយណាអាកន្លែងតំណែងដែលឯងកំពុងឲ្យឈរហ្នឹងមានកីឡាករផ្សេងផ្សេងច្រើនណាគាត់ចង់ប្រកួតបើឯងអត់ចង់ប្រាប់ថាអត់ចង់អឺអាហ្នឹងបានឡើងមកវាយអឺណាលេងឡើងមកលេងតែនមកទាត់មកជើងអញ្ចឹងល្អមើលណាបងប្អូនទាត់មួយពីរអើសងវិញទាត់មកណាហ្នឹងបានយើងឡើងមកប្រកួតបាទងាយស្រួលលោកគ្រូលោកគ្រូគាត់ចាប់គូទៀតរាក់ទល់មួយរបស់បង្គោលក្រហមទាត់មួយជើងរបស់បង្គោលក្រហមបាទភ្នែកមុតមុខមួមរបស់បង្គោលក្រហមរាក់ទល់មួយចេញកាប់មួយជើងជាប់ប្រាស់អូក្បាច់គុណខ្មែរនេះចូលមកដៃពេញសនៅចិត្តបាទរដ្ឋសាស្ត្រាវុធនេះប្រុងចូលដល់មកកែងហើយដាច់បណ្ណាមើលទៅដូចតាន់បានរកកន្លែងតាន់ឃើញតាត់ជើងអើវាយទៀតមកចាប់ជើងមកហើយអូយបាទដើរចូលពីរដ្ឋសាស្ត្រាវុធចូលកណ្ដាប់ដៃពីរដៃរបស់បង្គោលក្រហមយកចូលយកដូរចំហធាក់ទល់កាប់មួយជើងបាទអើធ្វើមកទៀតពីរដៃមកអត់ចេញមកបង្គោលខៀវប្រកែឆាកកិច្ចបន្តិចផត់បាត់ហើយអូយខ្នងដៃសូអត់ដល់ធាក់ទុលមួយយើងហៅថាជន់ទុលរាមា
ទាត់មួយយើងអិនធនូឆ្លងភ្នំកាត់កុលរំជួយមេសងមកវិញព្រះទុលមួយណែចន្ទុលរាមាបានសម្រេចលើកជើងអត់ចេញអាវុធតែជើងក្រោមកាត់កុលរំជួយមេកាត់ត្លាចអូយកាត់ត្លាចលើសងបឿកកាត់ត្លាចសងវិញចូលទៅហើយមកគោក្រោមរួញឬក៏មិនរួញចុងគងរបស់មកគោក្រោមចុងគងរបស់ក្រោមលោតចាក់តែម្ដងបាទតាត់ជើងក្រោមតាត់មួយជើងរបស់បង្គោលក្រហមកាប់មួយជើងផ្សងប្រាស់មកវិញគៀងហើយទឹកនេះអាយយលេងក្បាច់បញ្ញាដៃគូពង្រាន់ស្មារតីតាត់មួយជើងខាងលើទៀតពីរជើងរបស់បង្គោលក្រហមបាទគោខៀវណែឆាមួយដូរចំហប់តាត់បានមួយជើងគោខៀវតាត់ជើងក្រោមកាត់គល់រំជួយម៉េចតាតាទៅទៀតទៅហើយទៅហើយទាត់ខលើអបសងមកវិញបានអត់បង្គោលខៀវទាត់មួយជើងទៀតអាធ្វើមកទៀតបង្គោលខៀវដាក់ឈុលដាក់ឲ្យឈុលចេញកែងបានអត់អត់ចេញទេចន្ទុលរាមាដាច់ប្រាស់បានពីរដៃចប់ទឹកទី3ទឹកទី4បាទលេងលេងទឹកទី4បាទតោះវាយគ្នាតោះបាទទាត់ជើងក្រោមទាត់សងវិញណែបាទ3ក្បាច់បានបន្ទុទាំង3ក្បាច់ណែអត់តែហ៊ានចេញគឺបានបន្ទុហើយសំខាន់ណែទាត់មួយជើងជាប់ប្រាស់យកដៃទាត់ជើងក្រោមអត់ដល់កណ្ដាប់ដៃទាត់មួយជើងចូលដៃចូលដៃអត់ចេញអាវុធចេញក៏មិនត្រូវអាស្ទាក់សើដូចគ្នាធាក់មួយធាក់ទុលរឿងហៅថាណែចន្ទុលរាមាតែចូលត្រឡោកបន្តិចធាក់ទុលចូលដៃមួយកាប់មួយទៀតមួយដៃរបស់ខ្លាតូចទួតកាប់ត្លាចរបស់ខ្លាតូចអត់ចេញអត់រួចបាទរដ្ឋសាស្ត្រាវុធគាត់ទើបតែត្រឡប់មកបានពីប្រកួតអញ្ចឹងអាវុធរបស់គាត់រៀងកាំងកាំងតិចណែក្លាតូចលឿនណាបាទក្លាតូចកូនសិស្សរបស់អ្នកគ្រូសសម៉ាលីណែបាទបាទចាប់ទីចាក់ជង្គង់ចាប់ខ្ទាស់មកហើយណែបច្ចេកទេសតែអត់អីបាទក្លាតូច4ទឹកហើយដូចមិនទាន់ថនថយកម្លាំងទេអ្នកទាំងពីរពីរវៃដៃ3ដៃអូយមកសែតបាទទាត់មួយជើងផត់បាទមើលបកគខៀវមានអីវិញ1 2 3អូយតែអត់ធ្វើតាមខ្ញុំទេណាខ្ញុំក៏រាប់ទេណាបាទតែបើអត់វាយអត់បានបន្ទូទេអើដើរចូលហើយពីមង្គលក្រហមធាក់ទុលពីមង្គលខៀវជន្ទុលរាមាកែងហត់អ្នកណាបែកអត់បែកទៀតអើលោកគ្រូពេទ្យត្រៀមទៅហើយស្ទៀងឆាបអត់ចូលចាក់ជង្គង់បានអត់អត់បានអានសល់40វិក្នុងទឹកទី4តោះលោកគ្រូពេទ្យត្រៀមអើអ្នកណាចេញកែងបានមុនជន្ទុលរាមាមួយអើ
កាប់តឡាចូលមិនអាយទៀតរបស់ខ្លារបស់ខ្លាតូចអេវត្តកតុយចាក់អាវត្តអត់ចូលអាកណ្ដាប់ដៃបោះប្រលែងប្រផិតប្រផៅចូលដើរចូលពីប្រាក់ទុលមួយពីមង្គលក្រហមកាប់មួយជើងចូលមិនអាយទៀតបាទក្បាច់ស្អាតដំរីតូចនេះក្បាច់ស្អាតមែនតើបាទមកហើយធាក់ទុលមួយទៀតចប់ទឹកទី4ទឹកទី5ជាទឹកប្រាច់ព្រាត់បាទទឹកទី5ដែរជាទឹកផ្ដាច់ព្រាត់គាត់មួយជើងញាក់មួយពីបង្គោលក្រហមទាត់មួយជើងសងវិញទឹកទី5ហើយទាត់មួយជើងទៀតថែមមួយដៃណាអ្នកទុលមួយច្រត់មួយសងវិញកណ្ដាប់ដៃសនៅចិត្តអត់អីសនៅចិត្តអត់អីទៀតយកមួយអិនធនូឆ្លងភ្នំអត់តាក់ទេវត្តស្អាតទៅហើយទាត់មួយជាប់ប្រាស់ដើរចូលពីបង្គោលខៀវកាត់មួយជាប់ប្រាស់ទៀតអ្នកទុលមួយវិញចន្ទុលរាមាកាប់ជើងក្រោមកាត់គល់រំជួយមេឃចាប់ជាប់ប្រើកែងបានអត់បាទអ្នកឲ្យទឹកស្រែកថាអោមកជាប់អោមកជាប់អត់ជាប់ធ្លាក់ចេញឥឡូវហើយអត់អីទេលោកអញ្ញាកណ្ដាលលោកគ្រូកែវពៅជួយបានតាត់មួយជើងចូលឆ្អឹងជំនីតែអត់អើយចូលតឡោកវាស្រុកផ្លាប់បាទតែអត់អីទេរដ្ឋសាស្ត្រាវុធមិនផ្ដេកផ្ដួលលមូលសំក្រិចសព្រះរាមមួយជាប់ហើយជាប់ហើយអត់ទេបាទរដ្ឋសាស្ត្រាវុធគាត់ចង់ចិច្ចនេះបត់កែងស្ទាំងឆាបមួយរបស់បង្គោលក្រហមវាយទៅបាទបង្គោលខៀវគាត់ចង់ចិច្ចមួយឲ្យបដាច់តែម្ដងតែមិនបានរាក់ទុលមួយយ៉ាងណាក៏ទៅសើអ្នកទាំងពីរធ្វើបានល្អស្ទើរតែមកទឹកទេបាទចាប់បានហើយណែឆ្កឹងមួយបាត់ដួលក្រាំងអាបកុលក្រហមចិត្តចាប់ហើយនៅសល់1នាទីទៀតទេកេអត់អីទេអាយ៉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 ាអាយ៉ានោះទឹកទី5ហើយរដ្ឋសាស្ត្រាវុធធ្វើបានអត់កាប់ជើងក្រោមនោះមិនចេះស្ថានភាពចិត្តចប់ទឹកទី5ហើយមួយដៃរងវងប្រច័ណ្ឌរដ្ឋសាស្ត្រាវុធដាក់ចូលតែបង្គោលក្រមធាក់ចេញធាក់ចេញទៀតសព្រះរាមគេចផុតបាត់អើយដាក់ចូលហើយមានអីប្រែប្រួលអោះអីជួយក្រាបបាត់ហើយទៅទៀតអីយ៉ាមិនចេះមនុស្សមកហើយដួលទៀតអីអើយចិត្តចាប់ទាំងអីសោព្រះរាមមកហើយបាទលោកអាញាកដាលចាប់មកទាំង3បាទចាប់មកទាំង2តែធ្លាយមួយអីអើយចប់ទឹកទី5បាទនេះទាត់មកបាទកាលនេះនៅនេះនេះហ៎បាទអញ្ចឹងគឺម្នាក់កែងម្នាក់ដៃចូលរៀងខ្លួនបាទទាញមកឲ្យប៉ោះបាទចូលកែងរបៀបដៃហៀងស្រាលជាងនេះសាច់បត់កែងចូលមកធ្ងន់មុនប៉ិនឆ្ងល់បាទ
ឆ្ងល់អាពេលចូលកែងហ្នឹងប៉ាំងងើបឡើងលឿនដល់នៅកន្លែងនោះអត់ងើបនៅគិញគើមគិញគើមកិលកោបងកូក្រហមខ្ញុំចាប់ខ្ញុំរំលឹកខ្ញុំចាប់